ញ៉ាំអីហើយចែកគ្នាចਿੰញលុយតែមានលុយសុទ្ធមែនអបអរជាមួយនឹង KQR ពីខាងធនាគារស៊ីលីដាដើម្បីធ្វើការទទួលប្រាក់ចូលក្នុងគណនីតាម KQR របស់ធនាគារស៊ីលីដាគ្រាងគ្រាន់តែចុចចូលទៅក្នុងកម្មវិធីទូរស័ព្ទដៃ Exida Mobile រួចជួយបេតុងទូទាត់តាម QR ឲ្យជាប់ប្រហែលជា2នាទីនោះគ្នាយើងនឹងទទួលបាន QR Code មួយផ្ទាល់ខ្លួនសម្រាប់ទទួលប្រាក់បានតែម្ដងវីដេអូនេះខ្ញុំមកប្រាប់គ្នាយើងថាបើសិនជាយើងជួបបញ្ហាអញ្ចេះតើគ្នាទៅធ្វើម៉េចណា KQR ញ៉ាំឲ្យយប់មិញអស់ម្នាក់ពីដល់វាស្កែនតិចមកធម្មតាការស្កែន KQR បែបនេះយើងត្រូវការទូរស័ព្ទ2គ្រឿងចុះយើងមានតែមួយគ្រឿងតែធ្វើមិនបានហើយជាដំបូងអ្នកទាំងអស់គ្នាត្រូវថតរូបនេះទុករក្សាក្នុងទូរស័ព្ទដៃយើងសិនបន្ទាប់មកអ្នកទាំងអស់គ្នាចុចចូលទៅក្នុងកម្មវិធីទូរស័ព្ទដៃ Exida Mobile ហើយចុចលើប៊ូតុងទូទាត់តាម QR រួចចុចជ្រើសរូបភាព QR Code ហើយបញ្ចូលចំនួនទឹកប្រាក់បន្ទាប់មកចុចពាក្យថាយល់ព្រមហើយផ្ទៀងតបព័ត៌មានម្ដងទៀតហើយចុចពាក្យថាយល់ព្រមម្ដងទៀតប៉ុណ្្នេះជាការស្រេចការស្កែនជាមួយ Exida មានភាពងាយស្រួលអញ្ចឹងឯង